ទេសួស្តីអញ្ចឹងយើងបន្តញាសារបស់យើងនៅម្ដងហើយសង្ឃឹមថាបងប្អូនអាចបានប្រធានញាសាហើយហើយដូចគូបានអាប់ដេតព័ត៌មានអញ្ចឹងគឺយើងលីវនៅក្នុងเพจដោយសារតែហេតុអីដោយសារតែយើងចង់លីវក្នុងเพจតែម្ដងទៅព្រោះមានភាពញាសាបងប្អូនខ្លះគាត់ចង់មើលវីដេអូនឹងឡើងវិញហើយគាត់រវល់ខ្លាំងអូខេអញ្ចឹងនេះគឺជាលំហាត់អនុគមហើយចំណាយឯក្នុងម៉ោង 9:10 ហ្នឹងក៏មានអនុគមមួយដែរអញ្ចឹងបើសិនបងប្អូនបានតាមដានអាចបានមើលវីដេអូ2ហ្នឹងទៅគឺអាចបានលំហាត់អនុគមចំនួន2អញ្ចឹង2ហ្នឹងលំមមនៅបងប្អូនអាចចូលរួមប្រឡងបានហើយព្រោះវាប្រហាក់ប្រហែលគ្នាបាទអញ្ចឹងគេមាន FX ស្មើជាមួយនឹង2កតាជាមួយនឹង1ដកលោនៅពេលនៃ X លើ X ដែល X ធំជា0មានក្រាប C គេនេះ limit equator 0អញ្ចឹង limit equator 0នៃ0បូកហ្នឹងបាទយើងដាក់លីសមកគឺខ្លាយជា2តែនឹង1ដកលោនៅពេលនៃ X បាទលើ X បាទអញ្ចឹងវាខ្លាយជា2តានឹង1ដកអានេះលោនៅពេលនៃ0បូកបាទ limit equatorial 0បូកបាទនៃលោនៅពេលនៃ x បាទគឺស្មើនឹងដកអណនបាទគឺស្មើដកអណនអញ្ចឹងអានឹងដកអណនបាទអញ្ចឹងដកអណនដកដកចេញទៅជាបូកអាអណនបាទព្រោះដកនឹងដកចេញនៅជាបូកអណននេះខ្លាំងជា0បូកអញ្ចឹងវាខ្លាំងទៅជាបូកអណនលើ0បូកវាខ្លាំងទៅជាបូកអណនអញ្ចឹងបូកអណនគុណនឹង2វាខ្លាំងទៅជាបូកអាអណនបាទអូខេអញ្ចឹងបន្តទៀតនេះខ្លាំងជា limit បាទ equatorial 0បូកអណននៃ2កតាជាមួយនឹង1ដកលោនៅពេលនៃ x បាទលើ x បាទអញ្ចឹងតើវាមានតម្លៃស្មើប៉ុន្មានដែរអូខេអញ្ចឹងកន្លែងនេះគឺយើងមានរូបមន្តនេះដែរបងនិយាយរួមយើងធ្វើចេះស្គាល់រូបមន្តជាច្រើនព្រោះវាមានរូបមន្តជាច្រើននៅក្នុងនឹងជាបាន limit equatorial បូកអណននៃលោនៅពេលនៃ x បាទចែកជាមួយនឹង x បាទគឺស្មើនឹង0ណាអូខេយើងធ្វើចាំរូបមន្តហ្នឹងអញ្ចឹងកន្លែងនេះបាទគឺស្មើនឹង2កតាជាមួយនឹង1ដក0អញ្ចឹងបងប្អូនមានចម្ងល់ទេថាបងប្អូនចង់សួរមែនតើបងប្អូនអាច comment សួរឬក៏បងប្អូនអាចទេទូរស័ព្ទមកតែម្ដងព្រោះការទេទូរស័ព្ទមកវាមានភាពងាយស្រួលដែរអញ្ចឹងអូខេអាហ្នឹងចប់ហើយបើមានចម្ងល់អីសួរបាទរួចរស់សម័យការស៊ីមទុតឈរនិងស៊ីមទុតដេកនៃខ្សែកោងអញ្ចឹងយើងមាន limit equatorial 0បូកនៃ fx ហ្នឹងគឺវាស្មើនឹងបូកអណនអញ្ចឹងយើងទាញបាន x បាទ x ស្មើជាមួយនឹង0ជាស៊ីមទុតឈរបាទព្រោះវាកាលណាវា limit វាខិតទៅរកបូកដល់អណនវាជាស៊ីមទុតឈរហើយបាទស៊ីមទុតឈរជាដាក់ខាងផងខាង y ខិតទៅរយដែរព្រោះគឺសំខាន់នេះត្រូវដាក់ថាតើខាង y ខិតទៅរយអីខាង y ខិតទៅរយ0 0បូកអណនអូខេបាទគឺប៉ុណ្ណាបាទអញ្ចឹងយើងមានតែប៉ុណ្ណឹងបាទអូខេជាងមកពុំមានចំណល់អីអាចសួរបានហើយបន្តទៀតនេះយើងមាន y បាទស្មើទៅនឹងបាទ y ស្មើនឹង2បាទជាស៊ីមទូតបាទជាស៊ីមទូតដេកបាទខាង x បាទខិតទៅរកx ខិតទៅរកបូកអណនអូខេណាបាទ x ខិតទៅរកបូកអណនអូខេអញ្ចឹងវាជាពូវាមាន limit តាមនឹងមកអូខេអញ្ចឹងយើងពិចារណាដូចគេអញ្ចឹងមកបន្តទៀតគឺចូលដល់ទី2បាទ
គណនី F' នៃ X នឹងសិក្សាអញ្ញារបស់ A' កំណត់តម្លៃបរិមាណនៃ F សង្ខារអធិរភាពនៃអនុក្រម F អូខេអញ្ចឹងដោយ F យើងអម្បាញ់មិញគឺឃើញបាទ F របស់យើងគឺស្មើជាមួយនឹង2កតាហ្នឹងបាទ2កតានឹង1ដកលោនប៉ែនៃ X បាទចាយជាមួយនឹង X បាទអូខេចឹងយើងអាចគុណពលិតមកថាជា2ដកជាមួយនឹង2លោនប៉ែនៃ x បាទចាយជាមួយនឹង x បាទអូខេចឹងបន្តមកទៀត f' នៃ x បាទ f' នៃ x បាទចឹង f' នៃ x យើងប្រើរូបមន្តនេះដែរអុយលើ v បាទយើងត្រូវចាំអុយលើ v លើជា prime ស្មើនឹងអុយ prime v ដក v prime អុយលើ v ការ array អូខេគឺ v ការ array ចេះចឹងមានថាវាជារូបមន្តបែបហ្នឹងអញ្ចឹងយើងត្រូវប្រើរូបមន្តហ្នឹងហើយរូបមន្តនេះយើងត្រូវប្រើម្ដងទៀតដូចជាលោនេះពេលនេះ x បាទលើជា prime គឺខ្លាយជា1លើ x បាទអូខេហើយ derivative នៃ x វិញលើជា prime គឺស្មើនឹង1បាទអូខេគឺប៉ុណ្្នឹងអញ្ចឹង f prime គឺយើងបានដូចជា derivative នៃ2គឺ0បាទ0ហើយដក2រសារនៅដដែលហើយឥឡូវនេះយើងខ្លាយជាអុយ prime v ដក v prime អុយអូខេលើ v ការ៉េបាទលើ x ការ៉េជាងយើងបានដូចជា -2 បាទ derivative លោនេះពេលនេះ x derivative លោនេះពេល x បាន1លើ x 1លើ x គុណនឹង x ខ្លាយជា1 derivative នៃ x គឺបានជា1បាទលោនេះពេលនេះ x បាទចាយជាមួយនឹង x ការ៉េបាទជាងយើងអាចគុណលេខ2បញ្ចូលមកវាខ្លាយជា -2 បូក2លោនេះពេលនេះ x បាទហើយចាយជាមួយនឹង x លើជាការ៉ការ៉េអូខេគឺបែបនេះបន្តទៀតយើងឲ្យវាស្មើនឹង0បាទព្រោះយើងបានប្រប៉ុណ្្នឹងហើយយើងសិក្សាសញ្ញារបស់វាមកបាទអញ្ចឹងយើងបាន f' នៃ x បាទស្មើជាមួយនឹង0មកគឺយើងសាក់មូលជាមួយនឹងអីដែរសាក់មូលជាមួយនឹងដក2បាទបូក2លោនេះពេលនៃ x បាទលើ x លើជាការ៉ការ៉េហើយស្មើនឹង0មកអូខេគឺប៉ុណ្ណឹងបាទអញ្ចឹងយើងមើលគឺយកសញ្ញាតាមណាដែរយកសញ្ញាតាមអូខេយកសញ្ញាតាមបាទយកសញ្ញាតាមដក2បូកនឹង2លោនេះពេលនៃ x ស្មើលោនេះពេលនៃ x ណាហើយបាទយើងឲ្យសិក្សា3ករណីព្រោះនៅក្នុងករណីដែលវាលោនេះពេលអញ្ចឹងយើងត្រូវសិក្សា3ករណីគឺករណីនៅពេលដែលដក2បូកលោនេះពេល2លោនេះពេលនៃ x ធំជាង0ម្ដងហើយតូចជាង0ម្ដងស្មើ0ម្ដងក្នុងគ្រប់ករណីហ្នឹងយើងបានប៉ុណ្្នឹងចេញទីបានដូចជា2លោនេះពេលនៃ x បាទធំជាង2បាទចេញទីបានលោនេះពេលនៃ x ធំជាង1ចេញទីបាន x បាទធំជាងប៉ុន្មានដែរបាទបងជួយឆ្លើយមើល x យើងយល់មិនដែរនិយាយតាមទៀតព្រោះយើងមានប្រមាណលោនេះពេលនៃ x ធំជាង4អញ្ចឹងនិយាយទីបានx ធំជាង4ចុះអញ្ចឹងណាបាទអញ្ចឹងគឺវាមានលក្ខណៈបែបហ្នឹងអញ្ចឹងយើងបានអានេះ x គុណធំជាង1អូខេអាហ្នឹង1ទី2ដក2បូក2លោនេះពេលនៃ x បាទស្មើ0ម្ដងអញ្ចឹងយើងទីបានដូចជាអីដែរបាទយើងទីបានដូចជា2លោនេះពេលនៃ x បាទស្មើនឹង2យើងទីបានដូចជាលោនេះពេលនៃ x គឺស្មើនឹង1ទីបាន x ស្មើជាមួយនឹងអូខេគឺប៉ុណ្្នឹងបាទ
ហើយតំទៀតយើងឲ្យវាធំជាង0ហើយយើងឲ្យវាតូចជាង0ព្រោះបងត្រូវសិក្សា3ករណីព្រោះបើសិនយើងអត់សិក្សា3ករណីទេយើងពិបាកក្នុងការកំណត់សញ្ញារបស់វាជាងនេះជា2លោកនៅពេលនៃ x បាទ2លោកនៅពេលនៃ x តូចជាង2យើងទាញបានទៅជាលោកនៅពេលនៃ x បាទតូចជាង1បាទយើងទាញបានទៅជា x តូចជាងបាទអូខេគឺប៉ុណ្ណឹងអញ្ចឹងសង្ឃឹមតែបងយល់ហើយបើមានចម្ងល់អីអាចសួរបានបាទបងអាចទេសួរមកគ្រូក៏បានដែរបងអាចទេមកភ្លាមភ្លាមមកខ្ញុំគ្រូជួយឆ្លើយអូខេបាទបន្ទាប់ពីយើងសិក្សាកន្លែងនេះហើយគឺយើងតែពេលដែលយើងសិក្សាសញ្ញាកំណត់ហើយតើមកយើងកំណត់តម្លៃបរិមាណនៃ f បាទកំណត់តម្លៃបរិមាណដោយ f prime យើងសិក្សាសញ្ញាគឺយើងគូសសញ្ញាវាសិនបាទអូខេយើងនិយាយបានតារាងសញ្ញាគឺនេះគឺជា x បាទនេះគឺជា y prime បាទចានេះវាបានទៅជា0អានេះខ្លាយជា e អានេះខ្លាយជា4 non បាទអូខេអញ្ចឹងយើងមើលឡើយនេះនៅពេលដែល f' របស់យើងនៅពេលដែល f' របស់យើងធំជាង0គឺមានថាវាវិជ្ជមានធំជាង0នៅពេលដែល x យើងយ៉ាងមិនដែរគឺធំជាងបាទអញ្ចឹងកាលណាវាធំជាង e គឺនោះដែរធំជាង e វាបូកបាទប៉ុន្តែប្រសិនបើវាតូចជាង e តូចជាង0វិញមានថាវាវិជ្ជមានវិញវាតូចជាង e ណាអូខេវាតូចជាង e បាទអញ្ចឹងទៅជាងអើគឺវាដកមកវិញបានអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេហើយយើងដាក់មកថា y prime ដូរសញ្ញាបាទ2ដកទៅបូកបាទអញ្ចឹងនាំឲ្យទាញបាន y មានអបបរមាបាទមានអបបរមាត្រង់x ស្មើជាមួយនឹង e បាទហើយ y គឺ f នៃ e បាទ f នៃ e ស្មើមិនដែរគឺ f នៃ e ហ្នឹងគឺយើងយកអនុគមដើមមកធ្វើណាបាទអនុគមដើមរបស់យើងគឺជាអនុគមនេះបាទ2កតានឹង1ដកលោកនៅពេលនៃ x លើ x ជាមួយនេះជា2កតានឹង1ដកលោកនៅពេលនៃ e បាទលើពួក x យើងចំនួនដែរ e បាទអានេះស្មើជាមួយនឹង2កតាជាមួយនឹង1ដកមួយលើអឺឬក៏យើងអាចទៅសេគុណបញ្ចូលមកផ្លាច់ជា2ដក2លើអឺបាទអូខេ2ដក2លើអឺបន្តទៀតគឺយើងត្រូវសង់តារាងអធិរភាពបាទសង់តារាងអធិរភាពបាទសង់តារាងអធិរភាពយើងបាន x y prime អានេះយើងបានទៅជា y អានេះផ្លាច់ជា0អានេះផ្លាច់ជាអឺអានេះផ្លាច់ជាបូកអណនអានេះខ្លាចជាបូកអានេះដកអានេះចុះហើយកើនអញ្ចឹងយើងដឹងហើយថា x ស្មើនឹង0 0វា0ខាងស្ដាំហ្នឹងហើយ0ខាងស្ដាំគឺយើងមកពាក់លីមីតតម្លាញ់មិញគឺយើងឃើញថា0ខាងស្ដាំរបស់យើងគឺជាបូកអណនបាទអូខេគឺ0ខាងស្ដាំគឺបូកអណនតទៅពេល x ស្មើ e គឺយើងទីមកនឹងជា2ដក2លើ e បាទអូខេគឺប៉ុណ្ណេះ
បន្តទៀតនៅពេលដែលបូអណនវិញបូអណនគឺយើងបានរកឃើញមិញបាទគឺរកឃើញ2អូខេគឺ2បាទគឺ2បាទអញ្ចឹងមានន័យថាគឺប៉ុណ្ណឹងបាទតារាធារភាពពួកយើងចប់ហើយពួកយើងសង់តារាធារភាពបាទនេះគឺទី1គេឲ្យយើងកំណត់តម្លៃបរមាហើយយើងសង់តារាធារភាពអញ្ចឹងយើងគណនាអស់ហើយអញ្ចឹងយើងដេរវេមកហើយបន្តទៀតយើងឲ្យវាស្មើសូន្យហើយសិក្សា3ករណីតោះមកជឿយើងគូសតារាងសញ្ញារបស់ Esprim ហើយយើងពិចារណាថាវាមានអតិឬក៏អបៈដោយសារវាចុះពីដកតបូកអញ្ចឹងវាដូរសញ្ញាពីដកតបូកវាមានអបៈបរមាហើយយើងគណនាតម្លៃអបៈបរមានោះអូខេអញ្ចឹងវាមានតែប៉ុណ្្នឹងទេហើយតារាធិបគឺបែបហ្នឹងទី3បាទកូនេរកំណត់កូននេះចំណុចអមរវាងស៊ីនិងស៊ីនតូដេកបាទអញ្ចឹងយើងមើល C C អនុគមយើងមិនមែនអ៊ីក្រិចស្មើនឹង2បតានុមួយដកលូននៃពេលនៃ x បាទលើ x បាទហើយនឹងអាស៊ីមតូដេកគឺអូខេអាស៊ីមតូដេកបាទអាស៊ីមតូដេកគឺជា y ស្មើជាមួយនឹង2នឹងឯងអូខេ y ស្មើនឹង2អញ្ចឹងយើងគ្រាន់តែឲ្យវាធ្វើយ៉ាងម៉េចដែរដើម្បីរកចំណុចសមគឺយើងគ្រាន់តែឲ្យវាស្មើគ្នាបាទអូខេអរវាស្មើគ្នាមកបានទៅជា2អានេះយើងគុណបញ្ចូលមកបានជា2ដល់លូននៅពេលនៃ x បាទលើ x អានេះស្មើជាមួយនឹង2បាទជាទីបានដក2លូននៅពេលនៃ x បាទលើ x ស្មើនឹង0ជាទីបានអានេះយើងគុណចុះគុណឡើងមកខ្លាយជានេះដក2លូននៅពេលនៃ x ស្មើ0ជាទីបានលូននៅពេលនៃ x ក៏ស្មើនឹង0ដែរជាទីបាន x បាទស្មើមិនដែរអូខេអញ្ចឹងបងជួយឆ្លើយមើលតើអីយើងស្មើបានដែរអូខេ x ស្មើបានដែរបងក្នុងករណីនេះអូខេបាទអរគុណបាទមេការ៉ាបាទត្រុំត្រូវខនបាទច្រឡំហ្នឹងខនណាព្រោះនេះ x ស្មើនឹង1ណាបាទព្រោះនេះបោះមកវាខ្លះទៅជា0អស់ហើយបាទអូខេអញ្ចឹងអត់អីទេព្រោះ x ស្មើនឹង1ទេបាទអញ្ចឹងយើងមើលឡើងវិញណាអញ្ចឹងបន្តទៀតយើងបាទអូខេបាទអត់អីទេបាទគ្រាន់តែយើងនេះទេបាទឥឡូវយើងមើលបន្តទៀតគឺយើងរកកូនៃអឹមអញ្ចឹងយើងបានអឹមគឺ1បាទហើយនឹងអ៊ីក្រិចនេះ1បាទអញ្ចឹងយើងបាននេះ x ស្មើ1អ៊ីក្រិចយើងស្មើបានចំនួនក្នុងនេះមក1នៅពេលនេះ1 0អញ្ចឹង0ចាយនឹង1បានទៅជា0ណាអញ្ចឹងអានេះខ្លាំងទៅជា2ណាអូខេខ្លាំងជា2អូខេអញ្ចឹងខ្លាំងជា2ណាអញ្ចឹងនេះវាខ្លាំងជា1 2បាទអូខេនឹងជាចំណុចពិសោធន៍រវាងក្រាមនិងអាស៊ីមតូដេករួចកំណត់សមីការអន្តរប៉ះ L ដែលប៉ះត្រង់ M ហ្នឹងឯងអញ្ចឹងសមីការអន្តរប៉ះរូបមន្តសមីការអន្តរប៉ះយើងនឹងហើយគឺជា y ស្មើជាមួយនឹង y 0 prim prim 0កតា x ដល់ x 0អញ្ចឹងគ្រូកែរៀងលឿនតិចហើយពួកឲ្យបងប្អូនមានពេលសម្រាកខ្លះអញ្ចឹងយើងមានរូបមន្តនេះបាទគឺសមីការអន្តរប៉ះគឺ y prim 0ពូនទៅចាំពួកសមីការអន្តរប៉ះចេញរាល់ឆ្នាំហ្នឹងអ
អូខេ x0 prime តតានឹង x ដល់ x0 បូក x0 អូខេអញ្ចឹងយើងមានហេតុយើងមានអីខ្លះយើងមាន m យើងហ្នឹងគឺជាអីខ្លះគឺជា x0 y0 នឹងឯងគឺយើងមានអស់ហើយគឺយើងមាន1និង2អញ្ចឹងអ្វីដែលយើងអត់ទាន់រកបាននោះគឺយើងអត់នៅរក y prime 0អញ្ចឹង y prime យើងស្មើប៉ុណ្ណឹងហើយវាសា y prime យើងបំបញ្ញមិនគឺយើងរកឃើញនេះ y prime យើងរកឃើញគឺដក2បាទបូក2លុះនៅពេលនេះ x លើ y ដក2បូក2លុះនៅពេលនេះ x បាទលើ x លើ y បាទអូខេគឺបែបហ្នឹងបាទនេះអូខេគឺប៉ុណ្ណឹងណាអញ្ចឹងយើងបានប៉ុណ្ណឹងហើយបន្តមកទៀតយើងគាត់នៅចំនួនអាហ្នឹងមក y prime នេះ0ហ្នឹងគឺវាស្មើជាមួយនឹងនេះដក2បូកជាមួយនឹង2លុះនៅពេលនៃ x0 យើងគឺ1ចាយជាមួយនឹង1លើ y បាទអូខេគឺយើងរមឯកគុណប្រាប់ទិសរបស់វាគឺអានេះខ្លាចជាដក2កតានឹង0ហើយចាយនឹង1អូខេអញ្ចឹងខ្លាចជាដក2តែម្ដងបាទអូខេពលលុះនៅពេល1 0ណាអញ្ចឹងយើងបាន y យើងគឺស្មើនឹងចំនួនមកវាខ្លាចជាដក2តាន x ដកជាមួយនឹង x0 យើងគឺ1បូក y0 យើងគឺ2ចឹងវាខ្លះជាដក 2x បូក2បូក2អូខេចឹងវាខ្លះជាដក 2x បូក4អូខេគឺប៉ុណ្្នឹងណាបាទអឺចឹងវាមានតម្លៃតែប៉ុណ្្នឹងទេហើយយើងអស់ហើយតំទៀតសង់បន្ទាត់ប៉ា l និង c ហើយនៅក្នុងតម្រុយតែ1ណាអូខេអញ្ចឹងយើងជិតចប់ហើយបាទអូខេមិនតិចទៀតទេអញ្ចឹងយើងបាន l បាទគឺជាសមីការបន្ទាត់ប៉ះមិញគឺ y ស្មើនឹងនេះដក 2x + 4បាទអូខេហើយចំណាយ c របស់យើងគឺ y បាទស្មើជាមួយនឹង2កតាជាមួយនឹង1ដកលោនៅពេលនេះ x បាទចាយជាមួយនឹង x ណាអញ្ចឹងយើងសង់វាមកនេះយើងឲ្យ x y x 0 y 4បាទ y 0បាទ y 0បាទ 2x 2x បាទ y 0នេះមកនេះវាបោះទៅវាខ្លះជាដក 2x + 4ស្មើ0អញ្ចឹងទីបានជាដក 2x ស្មើដក4អញ្ចឹងទីបាន xបាទស្មើជាមួយនឹង2បាទអញ្ចឹងនេះ x ស្មើ2ហើយបន្ទាប់មកនេះយើងដាក់សម្រាប់ y នេះម្ដង x y x 0មានបាទអត់មានទេចំណាយ y 0វិញy 0យើងមើលទៅលើតារាធារភាពគន្លឹះក្នុងការរកអាកន្លែង x ដែលវាកាត់អាអាប់ស៊ីនឹងគឺជាចំណុចសំខាន់ចំណុចសំខាន់នឹងចង់ឲ្យថាយើងមើលទៅលើតារាធារភាពព្រោះមកដល់កន្លែងហ្នឹងពូនធ្វើចាំគឺយើងបើសិនជាយើងពិបាករករឿងវាពេកព្រោះអានខ្សែកោងយើងគឺមាន y ស្មើនឹង2កតានឹង1ដកលុះនៅពេលនៃ x លើ x ហ្នឹងហើយអូខេបាទអញ្ចឹងបើសិនមកយើងឲ្យវាស្មើ0ណាឲ្យវាស្មើ0អញ្ចឹងកាលណាស្មើ0មកយើងគុណទៅវាស្មើនឹង1ដកលុះនៅពេលនៃ x លើ x ស្មើជាមួយនឹង0អញ្ចឹងយើងទីបានលុះនៅពេលនៃ x លើ x ស្មើនឹង1ជាទីបានលោនីពេលនៃ x បាទស្មើនឹង x អញ្ចឹងក្នុងករណីហ្នឹងយើងពិបាករករឹសហ្នឹងមិនដឹងជារឹសវាស្មើប៉ុន្មានទេព្រោះលោនីពេលនៃ x ឲ្យស្មើនឹង x ហ្នឹងវាពិបាករករឹសហ្នឹងបាទនឹងរករឹសតាមណាហ្នឹងបាទណាហ្នឹងអញ្ចឹងវិធី1វិធីដែលយើងមើលគឺមើលយើងមើល2
បាទដក2លើអឺអញ្ចឹងវាខ្លាំងជា2ដក 0.7 ព្រោះហ្នឹងគេឲ្យ 0.7 វាស្មើជាមួយនឹង 1.3 បាទអញ្ចឹងវាឡើងពីវាចុះពីវាចុះពីបូកអណ្ណមក 1.3 បន្តទៀតវាឡើងទៅ2វិញអញ្ចឹងវាជាក្រាបដែលមានទម្រង់បែបនេះគឺមានថាវាចុះពីអាហ្នឹងមកបន្តកន្លែងហ្នឹងហើយវាឡើងទៅចេះវិញអញ្ចឹងសួរថាវាមានឱកាសកាត់ AMC ទេអញ្ចឹងវាអត់មានឱកាសកាត់ AMC ទេព្រោះ AMC នៅក្រោមអញ្ចឹងវាថាកន្លែងហ្នឹងគឺគ្មានរឹសតែម្ដងព្រោះវាអត់មានឱកាសកាត់ AMC អញ្ចឹងវាក៏គ្មានណាគ្មានតម្លៃដែរពេលយើងមើលទៅលើតារាធរភាពដើម្បីរកកន្លែងរឹសរបស់វាហ្នឹងបន្តទៀតគឺយើងអស់ហើយយើងគ្រាន់តែគូសមកគឺយើងមានគឺបែបនេះបាទយើងគូសក្រិតមកបានត្រឹមត្រូវមកអញ្ចឹងយើងគូសថាយើងគូសចំណុចអតិអបសិនពូអូអាស៊ីមតូតសិនអូខេ sorry អាស៊ីមតូតគឺ x ស្មើនឹង0អស់ហើយបន្តទៀតអានេះ y ស្មើអានេះម្ដងមកយើងគូសនេះតែម្ដងគឺ x ស្មើ0 y ស្មើ4អញ្ចឹង1 2 3 4អូខេហើយ y 0 x ស្មើ2 1 2បាទអញ្ចឹងវាមកនេះបាទហ្នឹងគឺជា y ស្មើជាមួយនឹង -2x បាទ -4 អូខេបាទហើយបន្តទៀតយើងមានអានេះម្ដងគឺគ្មានទេហើយយើងមានអាស៊ីមតូតដេកបាទអាស៊ីមតូតដេករបស់យើងគឺស្មើជាមួយនឹងអាស៊ីមតូតដេកគឺជា2មិនអញ្ចឹងណាបាទអរគុណ2ណាអ៊ីរិចស្មើពីសិនតូដូចជា2អញ្ចឹងអានេះបើសិនជាវា1វាខ្លាំងទៅជា2ដែរអញ្ចឹងវាមកជួបកន្លែងនេះអូខេបាទអញ្ចឹងបងឯងគូបន្ថែមខ្លួនឯងហើយយើងមើលចំណុចអតិអបចំណុចអតិអបបាទគឺយើងមានតារាធរភាពមិញនេះអញ្ចឹងចំណុចអតិអបមានថា x ស្មើ e y ស្មើ1លើ2 1.3x ស្មើនឹង e គឺ 2.7182 អូខេ 2.71 នេះខ្លាំងជា3អូខេអញ្ចឹង 2.71 នោះណាអញ្ចឹងវាឡើងទៅប៉ុន្មានវិញវាឡើងទៅជា 1.3 អូខេ 1.3 អញ្ចឹង 1.3 នោះនេះ1នេះ 1.3 អូខេអញ្ចឹងយើងបានខ្សែកោងរបស់យើងគឺយើងចុះមកហើយវាឡើងទៅ2វិញណាអញ្ចឹងវាកាត់កន្លែងនេះបាទវាចុះមកកាត់កន្លែងនេះអូខេវាមានទម្រង់បែបហ្នឹងមកវាអាចគូសស្អាតតិចទៅអូខេជឿថាវាមានទម្រង់បែបហ្នឹងគឺវាចុះឲ្យធ្វើមិនគួរឲ្យសមស្របតិចមកណាអូខេគឺវាចុះបែបហ្នឹងអត់ខ្សែកោងនោះវាគៀកមែនទែនអូខេអញ្ចឹងតែប៉ុណ្្នឹងទេហើយយកបន្តទៀតអើគេនេះតម្លៃខេដោយប្រើក្រាប C ដើម្បីឲ្យប្រព័ន្ធហ្នឹងគឺស្មើខេមានរឹសអញ្ចឹងយើងប្រើក្រាបតែម្ដងគឺយើងមើលក្រាបក្រាបរបស់យើងគឺវាមកចុះបន្លែងនេះគឺ 1.3 បាទនេះអញ្ចឹងវាថាខ្សែកង់របស់យើងគឺនៅពេលដែលមានបន្ទាត់មួយគឺបន្ទាត់ហ្នឹងគឺស្របនឹង A abscis ហើយមកពី 1.3 រហូតដល់បូកអណ្ណគឺវាកាត់ខ្សែកង់
ចឹងកាលណាកាត់ខ្សែកង់នោះវាមានរឹសចឹងយើងនិយាយថាតាមក្រាបបាទតាមក្រាបអឺ y ស្មើនឹង k អឺស្មើជាមួយនឹង2ដក1លុះនៅពេលនៃ x បាទមានរឹសលុះត្រាតែបាទមានរឹសលុះត្រាតែ k របស់យើងគឺចន្លោះពីណាទៅណាចន្លោះពីតម្លៃដែលមានតម្លៃអឺតម្លៃ 1.3 ទៅឬក៏2ដក2លើអឺណាអានឹងថាគឺ 1.3 ហ្នឹងហើយចឹងអា2 ដក2លើអឺបាទទៅបូកអណនបាទអូខេចឹងមានន័យថានៅពេលដែលចំណាក់នៅពេលដែលវារំកិលឡើងទៅលើទៅគឺវាកាត់ក្រាមនឹងតែម្ដងចឹងមានថាមានរឹសតែម្ដងអូខេអើបន្តទៀតអើយើងចូលដល់កេនីកឡាផ្ទៃហ្នឹងផ្នែកប្លង់កំណត់ដោយខ្សែកោងនឹង x ស្មើ1 x ស្មើអឺអញ្ចឹងយើងដឹងស្រាប់ហើយកឡាផ្ទៃគឺភាគច្រើនមកគេសួរគឺគេសួរចុងក្រោយគឺកឡាផ្ទៃហ្នឹងហើយកឡាផ្ទៃហ្នឹងគឺស្មើនឹងអន្តរក្រាមពី1ទៅអឺនៃយើងនឹងហៅថានៅចន្លោះពី1ទៅអឺចន្លោះពី1ទៅអឺនេះគឺកឡានេះគឺជាអឺអញ្ចឹងចន្លោះពី1ទៅអឺមានន័យថាខ្សែកោងនោះនៅលើអាសិសអញ្ចឹងវាខ្លាំងជាអនុគមធម្មតាគឺ f អង្គការ2 1ទៅ e នៃ fx គឺ2បាទកត្តានឹង1ដកជាមួយលោនៅពេលនៃ x បាទចាយនឹង x បាទហើយនេះយើងបាន dx អញ្ចឹងវាខ្លាំងជាអង្គការនៃ1ទៅ e 2ដក2លោនៅពេលនៃ x បាទលើ x dx បាទអូខេអញ្ចឹងយើងបានទម្រង់បែបនេះព្រោះយើងគុណបញ្ចូលមកធម្មតាហើយអ្វីដែលយើងមាននោះគឺយើងបានដូចជាបានដូចជា 2x បាទដកជាមួយនឹង2 ln ពេលនៃ x d ln ពេលនៃ x បាទអូខេអានេះវាខ្លាំងអូខេបាទអូខេនេះយើងសេមកខ្លាំងដូចជាអង្គការពី1ទៅ e 2 dx ដកអង្គការពី1ទៅ e 2 ln ពេលនៃ x បាទលើ x dx អូខេអញ្ចឹងកន្លែងនេះយើងអាចផ្ដាច់វាជា2មកតើផ្ដាច់ជា2ហើយយើងបានទៅជា 2x អានេះខ្លះជាដក2អានេះយ៉ាងណាថានេះ1 e មកឬក៏យើងចាំសរុបទាំងអស់ក៏បានដែរអានេះបានជាលោនៅពេលនៃ x បាទហើយនេះ d លោនៅពេលនៃ x បាទព្រោះយើងមានរូបមុន1 d អុយអង្គការអុយ d អុយបាទគឺស្មើនឹងអុយការ៉េចាយជា2បូក c អូខេគឺប៉ុណ្ណឹងណាអញ្ចឹងកន្លែងនេះយើងទាញបានជាយកចំនួននេះមកខ្លះជា2 e ដកនឹង2អូខេព្រោះនេះមកប្លង់មកផ្នែកវាអានេះដកជាមួយនឹងអានេះខ្លះជា2អានេះខ្លះជា2លោនៅពេលនៃ x ទាំងអស់ហ្នឹងបាទលើជាការ៉េបាទអូខេអូខេនេះគឺធ្វើចាយជា2គេវិញបាទអូខេនេះគេធ្វើចាយជា2ព្រោះនេះយើងមិនចាំតាំងក៏បានដែរព្រោះបើយើងបូនចង់តាំងក៏តាំងទៅប៉ុន្តែបើគ្រូធ្វើគ្រូអត់តាំងទេព្រោះយើងអាចដាក់ចម្លៃចូលតែម្ដងអូខេអញ្ចឹងកន្លែងហ្នឹងបងតនឯងបងអញ្ចឹងគ្រូ
ទុកប្រហែលហ្នឹងសិនឥឡូវបងអូនបងមានចំណងអីទេបាទពូកុំឲ្យថាទៅលឿនពេកព្រោះ online នេះយើងត្រូវធ្វើអញ្ចឹងណាបាទបាទមានចំណងអីអាចសួរបានណាបាទមានចំណងទេយើងបន្តទៅទៀតណាបើយល់ហើយជួយបញ្ជាក់ថាយល់ផងបាទយល់អរគុណមកមេក្រាបាទអូខេឥឡូវយើងបន្តទៀតបាទព្រោះអរគុណច្រើននេះបានជា2អឺដក2បាទអូខេអានេះយើងគាត់នៅចំនួន2កាត់2អស់ជើងយើងមិនដាក់ក៏បានដែរនេះខ្ល้ายជាលូនីពេនអិចបាទលឺជាកូរ៉េអឺអានេះចម្ងាយទី1តអឺបាទអូខេអានេះក៏ខ្ល้ายជា2អឺដកលូនីពេនអឺបាទលឺជាកូរ៉េអានេះដកលូនីពេនមួយលឺជាការការ៉េបាទអញ្ចឹងវាខ្ល้ายជា2អឺបាទហើយអានេះខ្ល้ายជាលូនីពេនអឺខ្ល้ายជា1អញ្ចឹងខ្ល้ายជាអឺអូអានេះយើងភ្លេចលេខ2បាទនេះភ្លេចលេខ2គេអូខេនេះខ្ល้ายជាដក2ផងមកដក2ដកនេះអញ្ចឹងនេះខ្ល้ายជាដក2ទៀតអូខេវាខ្លាយជាដក2ហើយដក1អូខេជួយវាខ្លាយជា2អឺដក3បាទអូខេបាទអរគុណច្រើនពូនេះគូផ្លិចកន្លែងនេះដក2ថាពិតនេះទៅមានដក2គេណាអូខេអញ្ចឹងអរគុណច្រើនអញ្ចឹងយើងសម្រាប់ប៉ុណ្្នឹងចុះពូទុកពេលលោកអូនស្រាវជ្រាវបន្ថែមខ្លួនឯងអញ្ចឹងអរគុណច្រើនណាពូថ្ងៃនេះយើងមានតែប៉ុណ្្នឹងទេពូចាំបងអូនធ្វើឡើងវិញទៅណាអរគុណច្រើន